ដូចសក់បងវុនលីនេះចឹងសក់របស់គាត់មានស្នាមពណ៌សតែបន្តិចនៅលើសក់របស់គាត់នឹងទេប៉ុន្តែការ scan ចេញមកគឺបានមកទាំងអស់តែម្ដងបងប្អូនទាំងអស់គ្នាគឺយើងអត់ឲ្យបាត់ត្រង់ណាមួយទេចង់មានរូបលក្ខណៈ 3D បែបហ្នឹងឥឡូវគឺនៅកម្ពុជាយើងក៏មានដែរបងប្អូនទាំងអស់គ្នាគឺអត់ពិបាកទៀតទេគឺនៅផ្សារ Calendar មកយើងតែម្ដងនិយាយពីថារូបដែល scan ចេញមកគឺដូចសឹងតែ100%តែម្ដងបងប្អូនទាំងអស់គ្នានៅពេលដែលបងប្អូនទាំងអស់គ្នាមកកាន់ដល់នៅក្នុងហាងក្រុមការងារនឹងពន្យល់បងប្អូនទាំងអស់គ្នាអំពីរបៀបនៃការឈរថតបន្ទាប់មកក្រុមការងារនឹងបញ្ជូនបងប្អូនទាំងអស់គ្នាទៅកាន់បន្ទប់ scan តែម្ដងហើយការ scan នឹងដែរគឺលឿនមែនតើបងប្អូនទាំងអស់គ្នាត្រឹមតែ3វិនាទីតែប៉ុណ្ណោះហើយបន្ទាប់ពី scan ហើយក្រុមការងារនឹងឲ្យបងប្អូនទាំងអស់គ្នាមើលរូបភាពដែលថតរួចអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាពេញចិត្តទៅនឹងរូបភាពមួយណាបងប្អូនទាំងអស់គ្នាOK ជាមួយនឹងរូបភាពមួយហ្នឹងគឺក្រុមការងារចាប់ផ្ដើម print ជាលក្ខណៈ 3D តែម្ដងតែបើសិនជាបងប្អូនទាំងអស់គ្នាអត់ពេញចិត្តជាមួយនឹងរូបភាពមួយហ្នឹងទេគឺក្រុមការងារធ្វើការ scan ម្ដងទៀតជូនបងប្អូនទាំងអស់គ្នាហើយសម្រាប់ការ scan នេះគឺដូចសឹងតែ100%តែម្ដងមិនថាស្នាមអីនៅលើខ្លួនបងប្អូនទាំងអស់គ្នាទេគឺចេញមកទាំងអស់តែម្ដងឧទាហរណ៍ដូចសក់បងវុនលីនេះចឹងសក់របស់គាត់មានស្នាមពណ៌សតែបន្តិចនៅលើសក់របស់គាត់នឹងទេប៉ុន្តែការ scan ចេញមកគឺបានមកទាំងអស់តែម្ដងបងប្អូនទាំងអស់គ្នាគឺយើងអត់ឲ្យបាត់ត្រង់ណាមួយទេក្នុងលក្ខខណ្ឌមួយទៀតបើសិនជាបងប្អូនទាំងគ្នាអត់ពេញចិត្តជាមួយនឹងស្នាមរបស់ខ្លួនឯងនៅកន្លែងណាមួយចង់ឲ្យលុបចេញគឺលុបបានបងប្អូនទាំងគ្នាគ្រាន់តែប្រាប់ទៅក្រុមការងារទៅគឺពួកយើងនឹងចាំលុបឲ្យបងប្អូនទាំងគ្នាតែម្ដងចង់បញ្ជាក់បងប្អូនទាំងគ្នាផងដែរការ scan បែបហ្នឹងមិនមែន scan បានតែ2នាក់ទេគឺ scan បានច្រើនអ្នកមែនតើបងប្អូនទាំងគ្នាចង់នាំសមាជិកគ្រួសារមកថតជុំគ្នាក៏បានដែរបងប្អូនទាំងគ្នាអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាចង់បានរូបខ្លួនឯងជាលក្ខណៈ 3D ធ្វើជាអនុស្សាវរីយ៍ឬក៏កាដូផ្សេងៗអាចតាក់ទងមកកាន់ពួកយើងឥឡូវនេះ។